បាទជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករថ្ងៃនេះរៀងឈឺកអធិស្ឋានបងប្អូនប៉ុន្តែមាននៃរបស់ថ្មីមួយបញ្ញាប់ចែកជូនពុកម៉ែបងប្អូនអញ្ចឹងមកថតឲ្យមើលតែម្ដងទៅបងប្អូនបងប្អូនខ្ញុំមានម៉ាស៊ីនចូលមកគ្រឿង108ឲ្យប្រើបាន700ម៉ោងជាងហើយម្ចាស់គាត់កូនលុយបញ្ញាប់ក្រុមហ៊ុនកាត់យកមកវិញណាម៉ាស៊ីននៅស្អាតដូចបងប្អូនមើលអញ្ចឹងហើយលាងទឹកលាងអីស្អាតបងប្អូនយកទៅប្រើបានតែម្ដងឬក៏កែកុនអីតិចតួចអញ្ចឹងណានៅថ្មីបងប្អូនប្រើបានហើយ700ម៉ោងហើយហើយនៅម៉ោងធានាទៀតនៅម៉ោងធានាហើយស្អាតបងប្អូនមើលចៅខ្ចងអីនៅស្អាតចេះតែម្ដងអញ្ចឹងហើយក្រុមហ៊ុនដាក់លក់តម្លៃ36បងប្អូន36 36000អញ្ចឹងបើបងប្អូនណាមានហើយតម្រូវការមានចំណាប់អារម្មណ៍អាចតំណតំណងសាកសួរព័ត៌មានបានបន្ថែមណារំលោះបងប្អូនរំលោះយើងចូលរួមមុនតែ30%មកបងប្អូនតិចដែរទេ30%ហើយម៉ាស៊ីននេះយកទៅប្រើតែម្ដងបងប្អូនស្អាតណាមែនម៉ាស៊ីន025បងប្អូនណា025បូមខែប្រហែលនេះចាំមើលបូមដូចជាខែ4ម្ដងខែ2ម្ដងឯងបងប្អូនខ្ញុំភ្លេចទៅចាំហើយខ្ញុំដាក់ឲ្យបងប្អូនមើលបងប្អូនត្រូវការអាចទៅមកបានណា36នឹងអាចចុះតិចបានទៀតបងប្អូនណាបាទអញ្ចឹងដូចបងប្អូនបានឃើញម៉ាស៊ីនស្អាតបូមខែ4ណាបើថ្មី700ម៉ោងក្រុមហ៊ុនក៏នៅធានាដែរបងប្អូនអញ្ចឹងបងប្អូនអាចអើយមើលជាក់ស្ដែងក៏បានបើមើលរូបប៉ុណ្ណេះក៏បានបងអាចកក់មកហើយដាក់ពីរំលោះទៅតាក់តែមកខ្ញុំផ្ទាល់បានបងប្អូនណាchat មកនៅក្នុងហើយអបសារមកយើងនឹងតាក់តែការងារហ្នឹងយើងតាក់ទងគ្នាបានតាមជាអបសារបងប្អូនណាមកឬក៏មិនខាងក្រោមមកហើយយើងតាក់ទងគ្នាទៅបងរំលោះមានប្តីមានប្រពន្ធមានអ្នកធានាចូលរួមមុនមកហើយបើសិនជាតាក់ទងតាមរយៈខ្ញុំហើយបើជួបខ្ញុំផ្ទាល់ធ្វើឯកសារឲ្យខ្ញុំគិតថានឹងស្រួលឲ្យពុកម៉ែបងប្អូនបានច្រើនបងប្អូនណាចឹងមិនពិបាកអីប្រហែលទេមានចំណាប់អារម្មណ៍អាចតាក់ទងមកបានហើយប្រញាប់បន្តិចបងប្អូនណារបស់កម្របាទខ្ញុំគិតថាមិននៅយូរទេបងប្អូនណាអរគុណ។